trời tới hai chẳng mưa mục bóng trắng có bay trong áo bóng phía cây đai mẫn pro lên lối trong có bay cùng kia bóng trôi thắp thắp ôn bên tai mà đong bè đong say mơ hà về thân nia nắng bóng nâng cùng về nia miền đi say tai miền việt nam thắp mà đong áo chơi môi chi vân cất đôi bóng cùng chân đong hàm mà đánh ai chập đam tai miền cài nè cứ mình mà nè ប្រាប់ថាជាមេរបស់មនីមកស្រែកលលាដៀលខ្ញុំទៀតម៉ាក់ខ្ញុំមិនបានដៀលទេគឺគេទេណាកូនអ្នកស្រីទីជាដាក់ដៀលខ្ញុំមុនបើមិនមកដៀលខ្ញុំមុនខ្ញុំក៏មិនទៅប៉ះពាល់អីដែរខ្ញុំមិនរកក្មួយខ្ញុំតាតែនៅសុកសុកនាងក៏មិនដៀលខ្ញុំមុនប៉ុតម៉ែណានីរាតែឆាប់សំពះសុំទោសគេភ្លាមទៅម៉ាក់ឲ្យខ្ញុំទៅសុំទោសមិញម្នាក់ហ្នឹងឯងម៉ាក់ប្រាប់ថាឲ្យសំពះសុំទោសគេភ្លាមទៅម៉ាក់ម៉ាក់ប្រាប់ថាម៉េចឆាប់សំពះសុំទោសគេភ្លាមបើសិនជាឯងគិតថាម៉ាក់ជាម៉ាក់របស់ឯងសុំទោសល្អហើយណាក្មួយណែខ្ញុំដឹងថាឯងមកផ្ទះនេះគឺដើម្បីអីខ្ញុំនឹងឲ្យឯងច្រើនជាងនេះទៀតបើសិនបើឯងធ្វើការងារអីការងារការងារអីទៅលោកស្រីម៉ាក់មានហេតុផលរបស់ម៉ាក់ហេតុផលម៉ាក់បបាក់មកខ្ញុំមកគេអញ្ចឹងឯងម៉ាក់ណារីម៉ាក់ក៏ដឹងដែរថាពួកនោះវាគ្មានម្ដងល្អជាមួយយើងទេម៉ាក់ដឹងហើយលឺហើយមិនម៉ាក់ធ្វើមិនដឹងរឿងឬម៉ាក់ចាំម៉ាក់បងគ្រប់យ៉ាងទៅម៉ាក់មកអង្គុយស្ដាយក្រោយម៉ាក់កើតមកមុនឯងអញ្ចឹងម៉ាក់ដឹងថាផ្លូវណាដែលម៉ាក់ត្រូវដើរហើយក៏វាមានទៅវាមានមកយើងធ្វើល្អដាក់គេថ្ងៃណាមួយគេនឹងធ្វើល្អមកដាក់យើងវិញកូនត្រូវតែចាំទុកទៅកូនក៏ចឹងដែរត្រូវចេះឲ្យតម្លៃខ្លួនឯងទៅអ្នកដតីគេឲ្យតម្លៃមកកូនគឺការចាប់ផ្ដើមគោរពនិងឲ្យតម្លៃដល់អ្នកដតីមិនមែនធ្វើចរិតដោយកូនរាល់ថ្ងៃនេះនោះទេតែម៉ាក់គ្មានហេតុផលអ្វីទាំងអស់កូនក៏ចឹងដែរថ្ងៃក្រោយកូនមិនត្រូវរៀនធ្វើចរិតមិនល្អដាក់មនុស្សចាស់ឲ្យម៉ាក់ឃើញទៀតនោះទេជាពិសេសគឺក្អមប្រុសរបស់ឯងឯងត្រូវចេះធ្វើខ្លួនឲ្យពួកគេគ្រប់គ្នាស្រឡាញ់គឺមានតែខ្លួនឯងតែម្នាក់ប៉ុណ្ណោះដែលឯងអាចដឹងថាត្រូវធ្វើយ៉ាងណាឲ្យពួកគេស្រឡាញ់ឯងเฮ้
កើតអីជួយជិះផ្លូវតិចទៅខ្ញុំចង់ទៅសម្រាកហើយកើតអីគេអត់ឃើញនិយាយអត់ឃើញស្ដីនេះតាំងពីនៅក្រុមហ៊ុនរហូតដល់ឡើងលើឡើងឡើងចូលមកដល់ក្រោមទៀតកើតអីបងនិយាយទៅបានអីមកវិញនិយាយទៅក៏បានអីមកវិញបើរឿងគ្រប់យ៉ាងវាផុតអស់ហើយនោះរឿងអីគេអត់យល់ទេនេះលោកព្យាយាមបង្ខំចិត្តខ្ញុំព្យាយាមធ្វើល្អជាមួយខ្ញុំគ្រប់យ៉ាងទាំងអស់ហេតុផលគឺព្រោះតែលោកចង់បោកប្រាស់ខ្ញុំតែប៉ុណ្្នឹងមែនដែរអត់មនេះកំពុងតែនិយាយពីអីគេខ្ញុំអត់យល់ទេបោកប្រាស់រឿងអីគេបើនិយាយទៅរឿងគ្រប់យ៉ាងអាចបានដោះស្រាយមកវិញបានដែរអត់មែនទេខ្ញុំល្ងងលើខ្លួនឯងខ្ញុំជាអ្នកល្ងងតែខ្ញុំជឿថាគ្រប់យ៉ាងដែលលោកធ្វើល្អដាក់ខ្ញុំនេះគឺជាការពិតទាំងតែខ្ញុំនេះក៏ភ្លេចខ្លួនភ្លេចខ្លួនថាលោកក៏ធ្លាប់និយាយជាមួយខ្ញុំមិនថាទៅបីជាយ៉ាងណាលោកក៏មិនអាចលើកលែងរឿងខ្ញុំនេះធ្វើឲ្យម៉ាក់លោកស្លាប់មនេះនិយាយពីអីកំពុងតែនិយាយពីរឿងអីគេអត់យល់ទេហឺផុតបាត់ហើយទោះនិយាយមកវិញទៀតក៏វាបានធ្វើរឿងគ្រប់យ៉ាងប្រសើរឡើងវិញបានដែរបើសិនជាសួរលោកថាលោកនឹងមានអារម្មណ៍បែបណាដែលនាំឲ្យរឿងអស្ចារ្យទាំងអស់ទុះពេញក្រុមហ៊ុនបែបហ្នឹងខ្ញុំជឿថាលោកក៏គ្មានអារម្មណ៍ព្រោះលោកគឺជាមនុស្សប្រុសលោកក៏មានថ្ងៃយល់នោះទេថាខ្ញុំនេះជាមនុស្សស្រីត្រូវខូចខាតត្រូវជួបរឿងអីខ្លះត្រូវជួបជាមួយនឹងពាក្យមើងងាយរបស់អ្នកគ្រប់គ្នាខ្ញុំដឹងទូខ្ញុំធ្វើល្អនៅតែសាប់ដូចទឹកភ្លៀងទុំជឿរអបអសតផងណាតែលោកបងប្រាស់ចិត្តខ្ញុំបានសម្លឹងរូបភាពគ្រប់គ្នាសំឡឹងកែវភ្នែកខ្ញុំប្រាប់ថាទេល្ងងលើខ្លួនឯងខ្ញុំជាអ្នកល្ងងតែខ្ញុំជឿថាគ្រប់យ៉ាងដែលលោកធ្វើល្អដាក់ខ្ញុំនេះគឺជាការពិតទាំងតែខ្ញុំនេះក៏ភ្លេចខ្លួនភ្លេចខ្លួនថាលោកក៏ធ្លាប់និយាយជាមួយខ្ញុំមិនថាទៅបីជាយ៉ាងណាលោកក៏មិនអាចលើកលែងរឿងខ្ញុំនេះធ្វើឲ្យម៉ាក់លោកស្លាប់គប់យ៉ាងកំពុងតែតនាការតែល្អហើយម៉ាក់មែនហើយខ្ញុំគួរថាសប្បាយចិត្តនៅពេលដែលខ្ញុំធ្វើដើម្បីម៉ាក់តែហេតុអីខ្ញុំមានអារម្មណ៍ថាឈឺម៉េចពេលដែលខ្ញុំធ្វើឲ្យស្រីម្នាក់នឹងឈឺ
ិនអាចបន្តទៀតបានចង់ការកយុនឹងឯងឯងធ្វើបែបនេះធ្វើអីឯងធ្វើបែបនេះដាក់នេះធ្វើអីមិនមែនជាលើកទី1ទេដែលយើងនេះតែតែដាស់ទឿនឯងមិនឲ្យឯងពាក់ព័ន្ធជាមួយនឹងមនេះបបាចង់ឲ្យខ្ញុំជួយពាក់ព័ន្ធជាមួយមនេះបាក៏ជួយពាក់ព័ន្ធជាមួយស្រីនឹងដែរទៅវាចាប់ហើយទឹកមុខទឹកមុខបែបបារម្ភខ្លាំងបាបាមកគិតតែបាគូតែបារម្ភពីខ្លួនឯងវិញទៅនេះឥឡូវនេះមើលសភាពបាទៅឈរទប់ខ្លួនមិនចង់នឹងជាប់ហោះទៅយកបាញ់មិនបាច់ទេបើឯងខ្វល់ពីយើងមែនអញមិនមែនធ្វើបែបនេះដាក់យើងឲ្យយើងពិបាកចាស់នោះទេដល់សតសៃម្នាក់នេះប៉ាដល់ថ្នាក់លេងខ្វល់ពីខ្លួនឯងអញ្ចឹងឯងប៉ាយើងហ៊ានធ្វើលើនឹងទៀតយើងប្រាប់អញហើយតាដើម្បីការពារមនីនិងដើម្បីបញ្ឈប់ភាពល្ងងខ្លៅភាពអាក្រក់របស់ឯងយើងហ៊ានធ្វើគ្រប់យ៉ាងសូម្បីតែកាត់ឈ្មោះឯងចេញពីបណ្ដាមរតកក៏យើងហ៊ានធ្វើដែរប៉ាប៉ាគិតតែហួសហេតុពេកទេប៉ាដោយសារតែស្រីម្នាក់ព្យាយាមបំផ្លាញប៉ាប្រព័ន្ធនឹងហើយប៉ានឹងមុខការពារនឹងទៀតព្រោះយើងជឿនៅអីយើងគិតថាមនេះមិនបាត់ទៅធ្វើរឿងស្មុគគ្រប់ដូចដែលគិតនោះទេព្រោះចេញមកប៉ុណ្្នឹងហើយថានឹងមិនជឿទៀតគឺដោយសារតែឯងបង្ខំឲ្យមនេះជាអ្នកធ្វើហើយក្នុងរូបភាពអាចមើលមកចេញលក្ខណៈថាដូចខ្ញុំបង្ខំចឹងប៉ុន្តែខ្ញុំគិតថាក្នុងសភាពពិតជាក់ស្ដែងប្រហែលជាមនេះសុបាយអស់ត្រេកអស់នៅពេលដែលខ្ញុំបានធ្វើអញ្ចឹងទៅលើនេះអត់ត្រាខ្ញុំគិតថាប៉ាមិនកូនក្មេងទេណាប៉ាខ្ញុំដឹងថាប៉ាមើលដឹងថាមនុស្សស្អីដែលប៉ាកំពុងតែព្យាយាមសើបគប់ជាមួយនោះគឺជាមនុស្សដែលព្យាយាមបំផ្លាញប៉ាគ្រប់យ៉ាងមែនប៉ាមើលមិនដឹងទេអូឬមួយក៏ប៉ាមើលដឹងដែរតែប៉ាពេញចិត្តឲ្យស្រីម្នាក់ហ្នឹងមកបំពាក់ស្នែងប៉ាអាយអញប៉ាប៉ាកុំលេងសើចមកខ្ញុំប៉ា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 កាត់អីប៉ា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 កុំមិនសើចប៉ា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 ណែនាងដឹងហើយមែនទេនាងឃើញហើយមែនទេលទ្ធផលដែលមាននេះរបស់នាងនេះឃើញថាបង្កផលប្រកាសអ្វីខ្លះដល់ក្រុមគ្រួសារនេះអើខ្ញុំសុំទោសអ្នកស្រីខ្ញុំសុំទោសរឿងដែលបានកើតឡើងការសុំទោសរបស់នាងតើវាបានល្អប្រសើរមកឲ្យលោកបងសរសើរវិញដែរឬក៏អត់ណានេះគឺមានតែការចែកចែងរបស់នាងតែប៉ុណ្ណោះដែលអាចធ្វើឲ្យអ្នកផ្ទះនេះស្ងប់ចិត្តអ្នកស្រីការពិតទៅណាខ្ញុំមិនចង់ធ្វើជាមនុស្សអាក្រក់នៅក្នុងចិត្តរបស់អ្នកណាម្នាក់នោះទេក៏ប៉ុន្តែដើម្បីការពារអ្នកផ្ទះរបស់ខ្ញុំខ្ញុំទោះបីជាធ្វើអាក្រក់លើនេះក៏ខ្ញុំធ្វើដែរតែខ្ញុំសុំសន្យាអ្នកស្រីណា
ខ្ញុំសន្យាជាមួយអ្នកស្រីថាមិនឲ្យមានរឿងនេះកើតឡើងលើទីពីរទៅអ្នកស្រីណាខ្ញុំសុំទោសពិតមែននាងយករួចខ្លួនពេលនេះសិនចុះក៏ប៉ុន្តែបើសិនជាបងសក្ការមានរឿងអ្វីកើតឡើងនោះគឺនាងជាអ្នកទទួលខុសត្រូវគ្រប់រឿងទាំងអស់លោកពូគាត់ខ្លាចអីដែរអត់លោកប្រុសគាត់មិនអីនោះទេគ្រាន់តែសម្ពាធឈាមហើយនឹងបែកដងចុះខ្សែបន្តិចមិនគួរឲ្យបារម្ភទេណាលោកប្រុសគាត់មានសុខភាពគ្រាន់តែជាអាការៈប្រចាំកាយតែប៉ុណ្ណោះខ្ញុំអរគុណណាស់ប៉ារុនខ្ញុំអរគុណលោកគ្រូប៉ារុនខ្លាំងណាស់អ្នកនាងណដាំអ្នកស្រីបានអន់ទៅម្នាក់ហើយអញ្ចឹងកុំណដាំលោកប្រុសទៅម្នាក់ទៀតអីខ្ញុំសុំទៅសិននេះចង់ទៅណាយើងហេតុធ្វើលឿននឹងទៀតយើងប្រាប់អញហើយតាដើម្បីការពារមនីនិងដើម្បីបញ្ឈប់ភាពល្ងង់ខ្លៅភាពអាក្រក់របស់ឯងយើងហេតុធ្វើគ្រប់យ៉ាងសូម្បីតែកាត់ឈ្មោះឯងចេញពីបណ្ដាមរតកក៏យើងហេតុធ្វើដែរលោកព្យាយាមបង្ខំចិត្តខ្ញុំជាយិនធ្វើល្អជាមួយខ្ញុំគ្រប់យ៉ាងទាំងអស់ហើយផលគឺព្រោះតែលោកចង់បោកប្រាស់ខ្ញុំតែប៉ុណ្្នឹងមែនដែរអត់មនេះកំពុងតែនិយាយពីអីគេខ្ញុំអត់យល់ទេបោកប្រាស់រឿងអីគេបើនិយាយទៅរឿងគ្រប់យ៉ាងអាចបានដោះស្រាយមកវិញបានដែរអត់មែនទេខ្ញុំល្ងង់លើខ្លួនឯងខ្ញុំជាអ្នកល្ងង់តែខ្ញុំជឿថាគ្រប់យ៉ាងដែលលោកធ្វើល្អដាក់ខ្ញុំនេះគឺជាការប៉ិតទាំងតែខ្ញុំនេះក៏ភ្លេចខ្លួនភ្លេចខ្លួនថាលោកក៏ធ្លាប់និយាយជាមួយខ្ញុំមិនថាទៅបីជាយ៉ាងណាលោកក៏មិនអាចនឹកលែងនឹងខ្ញុំនេះធ្វើឲ្យម៉ាក់លោកស្លាប់មិនអើនេះមិនលីមិនអីទេតែទឹកភ្នែកមនីដែលកំពុងហូរមិនបានបង្ហាញថាមនីកំពុងតែមានក្តីសុខនោះទេឈប់លាក់អារម្មណ៍ខ្លួនឯងតទៀតទៅហើយបើសិនជាគ្មានអ្នកណាគេយកអារម្មណ៍មនីទេខ្ញុំនឹងយល់គ្រប់យ៉ាងហើយជាមនុស្សតែម្នាក់
ដែលដឹងថាអ្វីដែលមនីកំពុងតែធ្វើឡើងក៏ព្រោះតែការបង្ខំចិត្តដៃខ្លួនឯងកំពុងតែកេងឈឺនៅលើក្រែចង់តែកាំងបេះដូងបាត់ហ្នឹងអត់មានពេលទៅមើលប្តីទេបែរជាឆ្លៀតចេញមកក្រៅមកឲ្យដៃពេតផ្ទាល់ខ្លួនរបស់ប្តីទៅវិញបកករឿងឲ្យអ្នកផ្ទះពេញផ្ទះហើយម៉េចចង់រត់ចោលអ្នកមានគុណទៀតហ៎តើហឺនអកើតឡើងមកក៏ដោយសារតែណាគេគឺដោយសារតែលោកនឹងហើយរណ្ដកឡើងក៏ព្រោះតែលោកលោកជាអ្នកធ្វើបើសិនជាលោកមិនបោកចិត្តខ្ញុំសុកសុកក៏សំដាយឲ្យគេនឹងយកច្រឡំបែបហ្នឹងជាកំហុសណាគេហាគ្រប់យ៉ាងគឺសារតែលោកហ្នឹងហើយធ្វើខុសខ្លួនឯងអត់ទទួលកំហុសទៀតឬក៏វាមិនប៉ັດថើហើយវាជាការប៉ັດតើបែរខ្ញុំធ្វើមែនសារតែនាងម្នាក់ឯងហ៎មកលោកសត្រាខ្ញុំកំពុងតែនិយាយជាមួយម៉ាក់ខ្ញុំរឿងរវាងម៉ាក់ខ្ញុំនិងកូនខ្ញុំមានបញ្ជីទៅជំរះជាមួយប្រពន្ធចុងរបស់ប៉ាខ្ញុំដូចជាអត់មានអីពាក់ព័ន្ធជាមួយនឹងប៉ែរ៉ុនទេបើដឹងខ្លួនក៏មិនចេះដឹងឬក៏មួយទៀតកុំចូលខ្លួនមកធ្វើជាចំណែកលើចាប់ហ៎ត្រាណខ្ញុំខ្ញុំផ្ដឹងបានហើយណាផ្ដឹងអត់ហើយនេះខ្ញុំមិនកោកបីអីលោកអូទៅណាបានតាមចំនួនទៅណាវាមិនកោគ្នាទេវាដូចជាសត្វធៀបដូចជាគោជាកបីអញ្ចឹងគាត់តែឈ្មោះមួយឈ្មោះក៏រត់ទៅដល់ឈ្មោះមួយទៀតអត់បីហេតុណាវាអត់តន់ជ្រុលទេខ្ញុំមិនតន់ចាប់នាងដាក់ខ្នោះដាក់គុកទៅច្បាស់ឡើយអលឡៃចេះដាក់កបិតតាមការពារខ្លួនទៀតណាជាប់ទោសពីបាត់សឡាប់ម៉ាក់ខ្ញុំហើយនៅមិនទាន់ធ្វើឲ្យនាងភ្ញាក់ខ្លួនទៀតមែនទេហ៎គុំណាលោកស្រឡាញ់គ្រួសារលោកបានលោកក៏ស្រឡាញ់ខ្លួនលោកខ្ញុំក៏ស្រឡាញ់ខ្លួនខ្ញុំដូចគ្នាតែពេលថ្ងៃនេះទៅខ្ញុំក៏មិនទ្រាំទន់ជ្រាយឲ្យលោកនេះមកទៅពីលេខបាត់ដូចពីមុនដែរណាគុំចូលមកជិតខ្ញុំសត្រាចង់សឡាប់ខ្ញុំខ្លាំងណាស់មែនចង់សឡាប់ខ្ញុំខ្លាំងណាស់មែនគុំចាក់មកនេះចាក់ចាំទៅនឹងមកចាក់មកអភិបត្តិឈឺឈឺជាមួយមនុស្សសាច់បោកប្រាក់ដូចជានាងចឹងតើខើចាំណាបាទខ្ញុំមិនស្ងាត់នាងនឹងជាអ្នកមានតម្លៃអីនាងខ្ញុំស្ត្រាណៃដឹកខ្ញុំប្រាប់ចឹងបាទខ្ញុំមិនស្លាប់ទេនាងនឹងជាអ្នកមានតម្លៃអូលោកខ្ញុំអត់បានខ្ញុំអូយ៉ា
ចាំកុំចាំអើយសត្វលោកនេះអីនេះខ្ញុំខ្ញុំប្រាប់ឲ្យមែនទេហ៎ថាបើខ្ញុំមិនស្លាប់នាងក៏ត្រូវឈឺបែបណាចាំទុកនាងធ្វើឲ្យគ្រួសារខ្ញុំឈឺចាប់ប៉ុណ្ណានាងក៏ទទួលលឹះនឹងទ្វេដងនេះបើស្អប់ខ្ញុំបានថ្នាក់នឹងហើយអីមិនសម្រាប់ខ្ញុំចោលទៅសម្រាប់ខ្ញុំតាមបាត់របស់រកលុយណាគុំមកយកការស្លាប់របស់ម៉ាក់ខ្ញុំមកប្រៀបធៀបជាមួយមនុស្សដូចនាងណាព្រោះម៉ាក់ខ្ញុំជាមនុស្សថ្លៃថ្នូរចង់ស្លាប់អញ្ចឹងហ៎បានតាតាមែនពេលនេះខ្ញុំទុកឲ្យនាងរស់វេទនាសងកម្មពៀដែលនាងបានធ្វើមកលើខ្ញុំគ្រួសារខ្ញុំមិនសាកសមទើបចិត្តមិនព្រមស្រលាញ់តែបង់ដែរសែនទាំងចិត្តនឹងជ្រៅទៅហើយចង់មើលមុខបងចង់ក្បែរចង់អោបបងពេលក្រោយដៃមិនប្រលែងឡើយចង់នឹងនេះនឹងនេះឈប់សិនណែណែឈប់ឈប់អាយចង់ទៅណាណែមិនបាច់គ្រត់គិតពីមិញទេមិញមកនេះគឺមានបំណងល្អជាមួយនឹងឯងទេណាមិញមិនបានយកឯងទៅណានោះទេណាចុះមិញមកមានការអីហើយមិនក៏ស្គាល់កន្លែងខ្ញុំធ្វើការដែរអូយណែឯងមិនបាច់ចាប់អារម្មណ៍រឿងមិញស្គាល់ឬក៏មិនស្គាល់ទេដឹងត្រឹមថាយើងនេះដឹងថាឯងធ្វើការនៅកន្លែងណាកន្លែងណាបានហើយអឺអូយណែនេះមនីនេះឯងឥឡូវនេះស្អាតជាងមុននេះឯងមានលុយចាយច្រើនតាមមែនទេហ៎អូអញ្ចឹងមិញមករកខ្ញុំបីតែលុយទេបើមិញមករកខ្ញុំបីតែលុយអញ្ចឹងមិញក៏ត្រឡប់ទៅវិញទៅណាព្រោះថាខ្ញុំមានលុយមិញទេណែណែណែស្អីគេវ៉ៃចឹងមិនហ្នឹងហ៎នេះយើងខំបញ្ជូនឯងមកធ្វើជាប្រពន្ធដាក់មានមួយទាំងមូលហើយឯងមកឆ្លើយថាអត់លុយអញ្ចឹងហ៎ហើយមិនក៏ឯងមិននិយាយថាអត់មានលុយអញ្ចឹងណាណែណែណែឬមួយក៏ឯងនេះបោកលុយពីអាណាមានបានហើយយកមកសង្ងំធ្វើមានតែម្នាក់ឯងអញ្ចឹងណានេះមនីអត់ទេណាមិននិយាយស្អីនោះណាអត់ទេស្អីឯងខ្វះគេមែនទេហ៎ហើយចុះត្រង់ដែលឯងមកធ្វើជាប្រពន្ធចង់គេនេះមិនក៏មិនខ្វះគេទៅនេះគ្រាន់តែយើងមកសុំលុយឯងឯងខ្លាចថោកទាបដល់ខាក់នឹងផងហើយមិនបានទេណានេះមនីមិញខ្ញុំសំវល់ណាមិញណាត្រឡប់ទៅវិញសិនទៅណាអត់ទេយើងមិនទៅទេបើយើងមិនបានលុយពីឯងនោះយើងមិនទៅជាដាច់ខាតបើអញ្ចឹងខ្ញុំក៏ឲ្យលុយមិញដែរទោះបីខ្ញុំមានក៏ដោយព្រោះថាមិញយកលុយខ្ញុំទៅលេងល្បែងដដែលហ្នឹងអូណែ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 នាងមនីចុះចុះកាសដែលយើងចិញ្ចឹមក្បាលឯងធំមកប៉ុណ្ណេះក៏ដេសាតាឲ្យលុយល្បែងយើងនៅតែតើហ៎ហានេះល្មើសគុណដាច់ខាតហ្នឹងផងហីណែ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 នេះឯងចង់ទៅណាអូនេះឯងចង់សាកជាមួយនឹងយើងហី
បានតាងាប់ហើយបើសិនជាឯងចង់សាក់ជាមួយនឹងយើងយើងនឹងធ្វើឲ្យឯងដឹងបងប្អូនអើយបងប្អូនបងប្អូនជួយមើលណានេះមានក្មេងល្មើកុនខ្ញុំនេះខំលើកដាក់វាឲ្យវាខ្លាយទៅជាអ្នកមានឲ្យវានឹងមានប្តីជាប្រធានក្រុមហ៊ុនជាតកែក្រុមហ៊ុនពេលវាបានសុខមានលុយមានចាយគ្រប់គ្រាន់វាក៏បោះបង់មិញវាចោលឲ្យមិញវានេះព្រោះនៅសងមកដល់គេវិញទៅវាចង់ងាត់បងប្អូនជួយជួយមើលណាជួយមើលនេះនេះក្មេងល្មើកុនមើលឲ្យចំណាំមុខវាទុកផងបងប្អូនមកបងប្អូនមកជួយមើលផងណាមកមើលវាផងទៅនេះមុខក្រាស់ហើយល្មើកុនបំផុតយ៉ាងម៉េចអ្ហាសំមុខហើយនៅអ្ហានាងមូលីកុំចង់មកសាក់ជាមួយនឹងយើងឲ្យសោះបានហើយអ្នកមីងឈប់ឈ្លោះកែគ្នាទៅនៅកន្លែងក្រុមហ៊ុនខ្ញុំធ្វើការអត់ទេយើងមកបដៅគួយយើងគ្មានអីពាក់ព័ន្ធជាមួយនឹងឯងទេនេះនេះអត់ទេនេះនាងមូលីនេះឯងចាំទុកហ៎យើងដាក់បណ្ដាសានឹងឯងសុំឲ្យទេបដាប្រាមុខនឹងឯងនោះនៅមិនបានសុខទៅនាងមូលីឡើងមានកន្លែងត្រូវកែទេក៏សូមជួយសញ្ញាព្រោះខ្ញុំមានការងារច្រើនធ្វើទៀតអរគុណជប់សិនរឿងនាងជាមួយមិញយើងគឺអរគុណដែលបារម្ភខ្ញុំហើយខ្ញុំក៏សុំទោសផងតែខ្ញុំនឹងដោះស្រាយរឿងគ្រប់យ៉ាងបានលឿនបំផុតនេះមិនអោយប៉ះពាល់ដល់ឈ្មោះក្រុមហ៊ុននោះទេខ្ញុំបានស្ដាប់រឿងនឹងទេខ្ញុំសួរពីអារម្មណ៍របស់នាងមិនហើយអារម្មណ៍របស់ខ្ញុំក៏ធម្មតាវាសមតាហើយ22ឆ្នាំមកនេះតែក៏ទៅទោះបីជាមានរឿងនឹងកើតឡើងក៏ប្រហែលជាវាអត់ស្មើនឹងទង្វើរបស់លោកដែលធ្វើដាក់ខ្ញុំតាមថ្ងៃដែរខ្ញុំសួរតាមសម្ួលទេចាំបាច់ឆ្លើយមកផ្សាញ់ផ្សាផ្ទាល់នឹងទៅអីខ្ញុំក៏ឆ្លើយជាមួយនឹងលោកធម្មតាត្រូវហើយព្រោះបើតាមខ្ញុំជប់នាងកន្លងមកនាងសាហាវជាងរឿងដែលមិញនាងបរិហាគេនឹងទៀតប៉ុណ្ណឹងៀបធៀបគ្នាមិនបានទេលោកតាអត់ការឲ្យមែនអត់នៅការដែលមិញនាងប្រើនាងអាំមកធ្វើប្រពន្ធចង់ប៉ះខ្ញុំដើម្បីបោកប្រាស់ប៉ះខ្ញុំនឹងជាការពិតទៅអត់រឿងផាជាបាច់ត្រូវការខ្ញុំឆ្លើយមែនអត់ព្រោះម្ដងលោកក៏តែតែគិតថាខ្ញុំជាមនុស្សបែបហ្នឹងប៉ុណ្ណឹងមិញនឹងប្រើនាងមកហើយនាងក៏មកអញ្ចឹងថាពីអ្នកមិញក្មួយនឹងពិតជាអត់ខុសគ្នាមែនណែគុំមកឌៀមដាំដល់មិញខ្ញុំណែហេតុអីខ្ញុំឌៀមដាំនិយាយបានវាជាការពិតទៅអត់បានតែពាក្យមានកន្លែងខុសគ្នាមែនណានេះមិញខ្វល់លើខ្លាំងចាំបានមកបែបខ្ញុំទៅគេលោកខ្ញុំជួយបានខ្លះតែអញ្ចឹងក៏ល្អមួយយ៉ាងព្រោះតែខ្ញុំក៏បានចូលរួមចំណែកជួយសង្គមមួយផ្នែកធំដែរជួយមនុស្សប្រុសគ្រប់គ្នាកុំឲ្យលំជាមួយនឹងការបោកបក់នេះបន្តទៀតអ
ហេតុអីខ្ញុំនាមណាននិយាយបានវាជាការប៉ះទៅអត់បើអ្នកទៅពាក្យមានកន្លែងខុសគ្នាមែនណាបើអត់ខ្លាំងណាមិនបងមកសុំខ្ញុំទៅក៏លោកខ្ញុំមិនណិតខ្ញុំមេត្តាខ្លះតែអញ្ចឹងក៏ល្អមួយយ៉ាងព្រោះតែខ្ញុំក៏បានចូលរួមចំណែកជួយសង្គមមួយផ្នែកធំដែរជួយមនុស្សប្រុសគ្រប់គ្នាកុំឲ្យលងជាមួយនឹងការបោករបស់នាងបន្តទៀតជួយបង្កើនកម្រិត IQ កាន់តែខ្ពស់រឿងអីបងវីម៉េចមានរឿងធំណាស់រឿងសម្រាប់បងមិនដែរតូចមួយថ្ងៃដែរអត់ហានេះឯងមើលនេះនេះចុះលោកពូនៅណាលោកប្រធានកំពុងតែចេញមកចិត្តដល់ក្រុមហ៊ុនឯងអញ្ចឹងក៏ប្រញាប់ទៅរៀបចំឯកសារទៅណាហើយក៏ត្រៀមខ្លួនសម្រាប់ការចូលប្រជុំនៅពេលនេះតោះអត់មានអ្វីទេនារីបាយកត់ច្រើនទេតែរឿងដែលបងធ្វើរាល់ថ្ងៃហ្នឹងខ្ញុំមិនគិតច្រើនមិនបានទេណាខ្ញុំស្រឡាញ់បងខ្លាំងណាស់បងស្ត្រីខ្ញុំបារម្ភខ្លាចបងនឹងរវាងបងនឹងស្រីមិនដឹងវាអាចទៅរួចទេនារីក៏ដឹងដែរតែបងធ្វើគ្រប់យ៉ាងគឺដើម្បីធម្មចុះបងមិនធ្វើមិនបានទេបងស្ត្រីបងកុំទៅពាក់ព័ន្ធជាមួយនឹងមនីទៀតបានអត់នេះសំណាងហើយណាដែលខ្ញុំជាអ្នកទៅឃើញបងខ្លួនឯងចុះបើបុគ្គលិកជាអ្នកទៅឃើញបងគិតមិនរឿងដែលកាត់ពីម្សិលមិញហ្នឹងវាមិនធ្វើឲ្យបងខ្ជាក់ខ្លួនខ្លះទេនារីឬក៏បងតាំងចិត្តឲ្យវាកាត់ឡើងបងសត្រាបងកាន់តែធ្វើអញ្ចឹងខ្ញុំកាន់តែមានអារម្មណ៍ថាបងនេះមិនបានធ្វើព្រោះតែបងចង់សងសឹកជាមួយមនីទេតែបងធ្វើព្រោះតែបងប្រច័ណ្ឌមនីច្រើនជាងនារីបងអត់ចុះចិត្តនិយាយដដែលទេណាបាទបងមិនចូលចិត្តនិយាយខ្ញុំមិននិយាយក៏បានខ្ញុំជឿលើបងខ្ញុំជឿថាបងនេះមិនបានស្រាញ់មនីពិតមែនតែបងកុំចូលទៅចិត្តមនីពេកក៏បានណាកុំធ្វើឲ្យខ្ញុំមានអារម្មណ៍ខកចិត្តជាមួយបងណាហើយបងត្រូវចាំថាពេលដែលបងធ្វើអញ្ចឹងអ្នកដែលឈឺចាប់មិនមែនជាមនីទេតែជាខ្ញុំខ្ញុំនិយាយថាម៉េចមានបញ្ហាទៅប្រជុំឥឡូវអូខេខ្ញុំត្រង់ឡើយអញ្ចឹងមាននឹងអីមានបញ្ហាអង្ការនាំចូលអង្គរតិចអញ្ចឹងមកទៅប្រជុំឥឡូវអញ្ចឹងខ្ញុំទៅដែរនារីបងព្យាយាមយល់ពីនារីណាអញ្ចឹងសូមមកនារីព្យាយាមយល់ពីបងខ្លះផងនេះរឿងផ្ទៃក្នុងការប្រជុំរបស់ក្រុមហ៊ុននារីចាំមុននឹងក៏បានដែរហើយបើសិនជាចាំបងយូរឬក៏មានអីចាំបាច់ទេនារីទៅមុនទៅអ
រុមហ៊ុនកំពុងតែខូចខាតរឿងអង្គរនាំចេញហើយអង្គរដែលកំពុងតែត្រៀមនាំចេញទៀតនោះក៏មានបញ្ហាខ្ញុំបានតាក់ទងទៅខាងឈ្មោះកណ្ដាលរួចហើយគេនិយាយថាបញ្ហាដែលធំបំផុតគឺខាងអ្នកស្រុកមិនព្រមលក់អង្គរឲ្យខ្ញុំនឹងចាត់តាំងលេខាវីឲ្យទៅដោះស្រាយរឿងបញ្ហាអង្គរដែលខូចខាតជាមួយនឹងឈ្មោះខាងនោះចំណែកម្នីទៅដោះស្រាយរឿងអង្គរជាមួយនឹងឈ្មោះកណ្ដាលហើយបើនៅតែមានបញ្ហាទៀតគឺត្រូវតែទៅជួបអ្នកស្រុកផ្ទាល់តើម្នីហ៊ានទៅឬក៏អត់ប៉ានេះប៉ាគិតឲ្យម្នីទៅតែម្នាក់ឯងចឹងហីប៉ាខ្ញុំគិតថាខ្ញុំអាចទៅបានលោកគ្រូតើវាគ្រូថ្នាក់តើម្នាក់ឯងមិនកាត់ចុះបើមានបញ្ហាទៅគិតមិនតែខ្ញុំក៏ចាយទៅខ្លួនឯងបានពិតមែនប៉ាចេះចាត់ចែងហើយម្នីមិនមែនទៅម្នាក់ឯងទេម្នីយករបាយការណ៍ដែលត្រូវនាំកោចចេញនោះមកខ្ញុំមកបាទចង់ចាញ់អ្នកជួយមនីទៅក៏បានដែរអស្មតតែតែខ្ញុំខាត់ខ្ញុំទៅខ្លួនឯងបានលោកគ្រូអាមកអង្គថានេះវាមិនមែនជាភារកិច្ចរបស់សត្រានោះទេនេះសត្រានឹងមានការងារច្រើនទៀតឲ្យត្រូវធ្វើអត់អីទេមកអង្គព្រោះថាការងាររបស់កូនក៏ពាក់ព័ន្ធជាមួយនឹងផ្នែកដែលមីកំពុងធ្វើដែរអញ្ចឹងបើសិនជាធ្វើមួយគ្នាទៅក៏វាល្អដែរហើយណាមួយទៀតរាល់ឯកសារដែលមីត្រូវយកឲ្យប៉ាផលិតក៏ត្រូវឆ្លងកាត់ខ្ញុំផលិតម្តងហើយដែរអញ្ចឹងបើធ្វើយ៉ាងទៅវាការងារកាន់តែលឿនជាងមុនហើយក៏មានភាពងាយស្រួលដែរមិនអញ្ចឹងឯងប៉ាគូតែខ្ញុំទៅថាក៏ល្អដែរបានដឹងពីសុខភាពរបស់ប្រទេសផងតែកុំឲ្យដឹងមកវិញអសោះថាមីគេនឹងកបាក់ជាមួយតាមមិនបារម្ភទេទុកចិត្តបានត្រឹមតែសុខភាពម៉ាក់មួយខ្ញុំជឿមើលថាខ្ញុំមិនអត់មានបញ្ហាអីទេតែមានសុខភាពជួយមែនអត់អ្នកម៉ាក អេទៅតាមយ៉ាងណាតាធ្វើការជាមួយគ្នានៅជាមួយគ្នាតាមខាតទៀតយូរយូរទៀតណាហើយលោកប៉ាក៏អត់នៅទៀតបើសិនជាអត់សុខអីអាចមករកកូនបានដើម្បីទៅសុខមកណាខ្ញុំមិនបើសំគាល់លោកប៉ាតាអាចទៅរួចអត់មនីរបស់ខ្ញុំមានបញ្ហាអីទេប៉ែរុន